ពេលចំណាប់អារម្មណ៍នឹងមានការប្រកួតក្រុមជម្រើសជាតិកម្ពុជាវិញហ្វីលីពីនយើងនេះចង់ដល់ពីអារម្មណ៍បងបងនិទាលសិនដំបូងឡើយចំណាប់អារម្មណ៍ខ្ញុំសម្រាប់ខ្ញុំគាត់ថាកម្ពុជាយើងនឹងអាចយកឈ្នះហ្វីលីពីនបានដោយសារយើងក្មេងៗយើងយុវជនជំនាន់នេះគាត់មានកម្លាំងខ្លាំងហើយគាត់មើលទៅហើយគាត់សាងពីភាពនេះដូចmatch មួយទីមុននឹងឃើញគាត់លេងល្អមែនតើអញ្ចឹងខ្ញុំជឿជាក់ថាគាត់នឹងអាចយកឈ្នះហ្វីលីពីនបានចា៎មួយទៀតតាក់ទងជាមួយនឹងអ្នកគាំទ្រយើងឃើញមកច្រើនមែនតើថ្ងៃនេះអញ្ចឹងក្នុងនាមយើងជាម្ចាស់ផ្ទះបងទៀវមានអារម្មណ៍ថាចង់ឲ្យអ្នកគាំទ្រយើងមកច្រើនឬក៏មិនទៀតខ្លះដែរតាក់ទងមួយកម្មជួយបងនិយាយទៅបើសាអូឡីមពិកអាចដាក់បានច្រើនហ្នឹងកាន់តែល្អមួយខ្ញុំមានមោទនភាពណាស់ដែរនិយាយជារួមបើទាត់យូរមកគឺមិនមានអ្នកគាំទ្រចឹងច្រើនអញ្ចឹងទេចឹងដោយសារមានស៊ីហ្គេមនេះអ្នកមិនចេះមើលបាល់ក៏គាត់ចង់មកមើលដែរអញ្ចឹងជាមោទនភាពមួយព្រោះខ្ញុំជាប្រធានក្លឹបបាល់តមួយមោទនភាពខ្លាំងចាដល់ហើយគាត់មកកាន់តែច្រើនកាន់ល្អចាមួយទៀតតាក់ទងជាមួយនឹងកីឡាករបស់វិសាខាខ្ញុំឃើញមានច្រើនដែលគាត់មានឈ្មោះលេងនៅក្នុងការប្រកួតនៅស៊ីហ្គេមនេះហើយតាក់ទងជាមួយនឹងកីឡាករខ្ញុំឃើញមានចាប់រងច្រើនតាក់ទងជាមួយនឹងលេងណូរ៉ាថ្ងៃមុននេះគឺគាត់ចូលទៅគឺទម្រង់របស់គាត់ល្អមែនទែនផ្លាស់ប្ដូរការប្រកួតបានច្រើនគាត់អាស៊ីផងឯងផងអញ្ចឹងតាក់ទងមួយលេងណូរ៉ាបងមានចំណាប់អារម្មណ៍តាក់ទងមួយគាត់ហ្នឹងជាកីឡាករបែបណាដែរតាក់ទងមួយអតចរិតហើយនឹងការលេងជាក្រុមគាត់សម្រាប់គាត់នៅក្នុងក្រុមវិសាខាគាត់ជាក្មេងមួយដែលមានវិន័យល្អហើយគាត់ខំប្រឹងប្រែងចូលពេលច្រើនគាត់មិនបានលេងក៏ដោយគាត់នៅខំហាត់ខំអីរហូតអញ្ចឹងការដែលគាត់ជួយមើលចិត្តនេះខ្ញុំមានអារម្មណ៍ថាចាប់ថាគាត់មានឡើងមកឋានៈទៀតដែលអាចចូលប្រកួតជាមួយសិស្សច្បងបានអញ្ចឹងជាខ្ញុំគឺគាត់កីឡាករមានវិន័យល្អហើយល្បឿនល្អហើយសហការគ្នាល្អទៀតគាត់លេងជាក្រុមគាត់មិនលេងម្នាក់ឯងអញ្ចឹងចា៎នៅបងខ្ញុំមកពីខាងសាព័រមីន ENN បាទថ្ងៃនេះដោយសារតែក្រុមជំនួយជាតិកម្ពុជាយើងមានភារកិច្ចសំខាន់មួយទៀតគឺត្រូវប្រូ3បន្ទុកទៅប៉ះជាមួយនឹងក្រុមហ្វីលីពីនអញ្ចឹងតាក់ទងជាមួយនឹងការប្រកួតនេះចង់ដឹងពីចំណាប់អារម្មណ៍របស់បងវិញដែលបានមកទស្សនាផ្ទាល់ការប្រកួតនេះអញ្ចឹងបងមានចំណាប់អារម្មណ៍ណាដែរជំរាបសួរបងខ្ញុំពិតជាមានសេចក្តីសោមនស្សរីករាយមែនទែនដែលបានចូលរួមមើលការប្រកួតរវាងកម្ពុជានិងហ្វីលីពីននៅថ្ងៃនេះហើយថ្ងៃនេះសង្ឃឹមថាកម្ពុជានឹងទទួលយកជ័យជំនះដូចថ្ងៃមុនម្ដងទៀតចឹងដែរបាទតាក់ទងជាមួយនឹងការមកទស្សនាផ្ទាល់ចឹងបងតរដងយើងទស្សនាតាមផ្ទះឬជាការប្រគួតនៅក្នុងទីទួលទីទួលទួឬក៏ទស្សនាចឹងទៅអារម្មណ៍ពេលដែលមកទស្សនាផ្ទាល់ចឹងបងមានអារម្មណ៍ហិចដែរពិតជារំភើបមែនតើបានឃើញបងប្អូនមិត្តភក្តិជាប្រដ្ឋយើងបានមកចូលរួមគាំទ្រច្រើនកកកហើយសុបាយសុបាយឆ្ងាយជាងការមើលនៅផ្ទះឬតាមទូរទស្សន៍អញ្ចឹងបងគិតថាអាចស៊ីប្រហែលក៏ដែរថ្ងៃនេះគិតថាបើតាមការទស្សន៍ទាយរបស់ខ្ញុំប្រហែលជា4-1 4-1បាទកម្ពុជា4ហ្វីលីពីន1អូខេអូខេមួយចាអូខេមួយចាអូខេអរគុណច្រើនបងអរគុណបងសម្រាប់ខ្ញុំក៏ដូចជាប្រជាជនដទៃទៀតក្នុងប្រទេសកម្ពុជាយើងខ្ញុំគិតថាការចូលរួមនេះដូចជាការលើកទឹកចិត្តមួយហើយប្រជាជនទាំងអស់គាត់សុបាយចិត្តខ្ញុំគិតថាគាត់សុខសប្បាយចិត្តខុសពីធម្មតាព្រោះជាស៊ីហ្គេមមួយដែលអាចជាម្ចាស់ទឹកចិត្តដែរយើងអាចលើកចិត្តកីឡាករឲ្យគាត់កាន់តែមានកម្លាំងចិត្តអញ្ចឹងណាបាទខ្ញុំគិតថាការប្រកួតថ្ងៃនេះអាចជាការរំពឹងទុករបស់ខ្ញុំគឺថាអាចបានលទ្ធផលល្អប្រសើរជាងការគោលលើកមុនបាទ